បាទនេះគឺជាការបង្កាត់ត្រីងាយងាយបាទអញ្ចឹងយើងដាក់ឈ្មោលមួយអញ្ចឹងទៅឈ្មោលយើងប្រឡែងវាអញ្ចឹងទៅហើយបើញីយើងទុកនៅក្នុងនេះសិនបាទយើងក្រុងទុកវានៅក្នុងដបខ្ញុំយកដបទឹកសុទ្ធដាក់អញ្ចឹងទៅបាទហើយឈ្មោលវានឹងចាប់ផ្ដើមឲ្យពពុះបាទពេលដែលវាមានពពុះច្រើនអញ្ចឹងហើយបានន័យថាវាអាចនឹងមកកាត់បានហើយបាទអញ្ចឹងឈ្មោលនេះប្រភេទស្អាតដែរក្រហមស្អាតបាទកូនកាត់ញីនេះក៏រឿងក្រហមដែរគឺថាញីហ្នឹងវាឡើងឆ្នោតឆ្នោតចឹងហើយគឺបានន័យថាវារឿងព្រមព្រៀងដែរបាទពេលខ្លះវានៅចង់ជុលគ្នាអញ្ចឹងតែតែតិចទៀតទៅគឺប្រឡែងទៅអាចវានឹងព្រមប្រកាត់គ្នាហើយបាទនេះនេះគឺពពុះវាដាក់ឲ្យអញ្ចឹងក៏ខ្ញុំចាប់ដើមប្រឡែងវាបាទយើងគ្រាន់តែប្រឡែងវាអញ្ចឹងទៅតែមួយថ្ងៃហ្នឹងគឺវានឹងប្រកាត់ហើយបាទខ្ញុំឈ្មោលបាទនេះឈ្មោលវានឹងដេញសិនបាទបាទចឹងអាចថាថ្ងៃឯតិចវានឹងគៀបហើយបាទនៅពេលគៀបបានពងមកច្រើនហើយហ្នឹងបន្ទាប់ពីវាដេញញីចេញពីកន្លែងហ្នឹងគឺយើងអាចចាប់ញីយកមកទុកកន្លែងផ្សេងហើយបាទបាទនេះគឺជាការបង្កាត់ត្រីងាយងាយបាទអរគុណបាទជម្រាបលា។